ដោយយល់ឃើញថាឈាមគឺមានសារៈសំខាន់ខ្លាំងណាស់ក្នុងការជួយសង្គ្រោះអាយុជីវិតអ្នកជំងឺនោះនាថ្ងៃទី25ខែធ្នូឆ្នាំ2018លោកឧត្តមសេនីយ៍តូគឹមសិង្ហនមេបញ្ជាការកងពលតូចអន្តរាគមន៍លេខ14ដែលមានទីតាំងនៅភ្នំបៃឃ្លះស្ថិតនៅក្នុងឃុំថ្នោតជុំស្រុកក្រកោបានចលនាដល់មេបញ្ជាការរងនាយទាហាននរងនិងពលទាហានក្នុងអង្គភាពទាំងអស់នាំគ្នាស្ម័គ្រចិត្តបរិច្ចាគឈាមជូនដល់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដើម្បីទុកជួយសង្គ្រោះដល់អ្នកជំងឺលោកឧត្តមសេនីយ៍តូគឹមសិង្ហនបានឲ្យដឹងថានេះគឺជាលើកទី1ហើយដែលនីតិហានក្នុងអង្គភាពកងពលតូចអន្តរាគមលេខ14នាំគ្នាស្ម័គ្រចិត្តបរិច្ចាគឈាមផ្ដល់ជូនមន្ទីរពេទ្យបង្អែកខេត្តហើយនឹងអាចមានជាលើកទី2ទី3ឬបន្តបន្តទៀតទៅតាមអង្គភាពវរៈសេនាតូចនីមួយៗដែលចំណោះឲ្យកងពលការបរិច្ចាគឈាមនេះដោយយោងតាមការអំពាវនាវរបស់មន្ទីរសុខាភិបាលនៅមន្ទីរពេទ្យបង្អែកខេត្តពិសេសដោយយល់ឃើញថាឈាមមានសារៈសំខាន់ខ្លាំងណាស់ក្នុងការជួយសង្គ្រោះអាយុជីវិតអ្នកជំងឺដូចជាគ្រោះថ្នាក់ចរាចរណ៍ស្ត្រីឆ្លងទន្លេឬមុតអវ័យមួយដែលហូរឈាមច្រើនចេញពីក្នុងខ្លួនត្រូវការបញ្ចូលឈាមដើម្បីឲ្យជីវិតរស់លោកឧត្តមសេនីយ៍មានប្រសាសន៍ថាកងពលមានតួនាទីការពារទឹកដីការពារអាយុជីវិតប្រជាជនការពារព្រះមហាក្សត្រការពាររដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតនិងការពីរដ្ឋធម្មនុញ្ញមិនតែប៉ុណ្ណោះនៅតាមជួយប្រជាពលរដ្ឋដែលខ្វះកម្លាំងពលកម្មដូចជាសង់ផ្ទះភ្ជួររាស់ដកស្ទូងច្រូតស្រូវជលីសរោគទីទួលសុវត្ថិភាពពេលមានទឹកជំនន់ម្ដងការងារមនុស្សធម៌និងពេលនេះបាននាំគ្នាស្ម័គ្រចិត្តបរិច្ចាគឈាមជូនដល់មន្ទីរពេទ្យបង្អែកខេត្តថែមទៀតទោះបីកងទ័ពមិនមានលុយជួយដល់ជនរងគ្រោះក៏ពិតមែនប៉ុន្តែបានផ្ដល់ឈាមជួយជីវិតទុកជាការធ្វើបុណ្យផងដែរលោកវេជ្ជបណ្ឌិតអង្គមហួរប្រធានមន្ទីរពិសោធន៍ខេត្តបានថ្លែងអំណរគុណចំពោះមេបញ្ជាការរងនីតិហាននីតិហានរងនិងពលទាហានក្នុងអង្គភាពកងពលតូចអន្តរាគមលេខ14ទាំងអស់ដែលបានស្ម័គ្រចិត្តបរិច្ចាគឈាមជូនដល់មន្ទីរពេទ្យនៅពេលនេះលោកបានឲ្យដឹងថាបើគិតជាមធ្យមក្នុងមួយខែមន្ទីរពេទ្យប្រើប្រាស់ឈាមសម្រាប់អ្នកជំងឺពី80ទៅ100ផ្លោកពេលខ្លះប្រឈមនឹងបញ្ហាខ្វះឈាមស្តុកនៅក្នុងធនាគារផងដែរដែលតម្រូវឲ្យក្រុមគ្រួសារជនរងគ្រោះជួយផ្តល់ឈាមដើម្បីធានាបាននិរន្តរភាពអ្នកជំងឺត្រូវការឈាមច្រើនជាងអ្នកផ្តល់ឈាមបើមិនធ្វើដូច្នេះទេកាន់តែប្រឈមថែមទៀតការបរិច្ចាគឈាមមិនត្រឹមតែជួយសង្គ្រោះជីវិតមនុស្សប៉ុណ្ណោះទេថែមទាំងធ្វើឲ្យយើងស្រួលខ្លួនកាត់បន្ថយហានិភ័យជំងឺមហារីកកាត់បន្ថយកំឡកឈាមការលើសជាតិដែកដែលធ្វើឲ្យប៉ះពាល់ដល់ថ្លើមនិងលំពែងពិសេសជួយឲ្យប្រសើរឡើងនៅសុខភាពបេះដូងនិងបន្ថយការឡើងទម្ងន់ទៀតផងលោកបានអំពាវនាវដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃសិស្សនិស្សិតលោកគ្រូអ្នកគ្រូនិងប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងអស់នាំគ្នាបរិច្ចាគឈាមជូនមន្ទីរពេទ្យបង្អែកខេត្តដើម្បីទុកជួយដល់ជនរងគ្រោះគ្រប់ប្រភេទដែលត្រូវការឈាមជាចាំបាច់